ដែលវាមានសញ្ញាដាក់ថា Mark II ស្រី Panasonic F5 Mark II នេះចេញមកគឺមានពីរម៉ូដែលម៉ូដែលទី1គឺF5 Mark II ជាជាមួយនឹងមួយទៀតគឺ F5 Mark II X ដែលវាមានពណ៌ខ្មៅសុទ្ធតែម្ដងអូខេកាមេរ៉ា F5 Mark II នេះខ្លាំងហ្មងហើយកាមេរ៉ាមួយនេះខ្ញុំយកពីហាងសប្បាយណាស់ក៏ប៉ុន្តែគាត់ឲ្យខ្ញុំលើកហ្វាំងស៊ិនតែមួយយកមកនិយាយទេតែដោយសារតែខ្ញុំមើលឃើញថាកាមេរ៉ាមួយនេះវាខ្លាំងជាង F5 Mark II ចំណុចមួយទៀតដែលខ្ញុំធ្លាប់កំប្លែនហើយខ្ញុំកំប្លែនទៅដល់វេបសាយធំហ្មងហើយខាងប៉ាណាសូនិកគឺមិនធ្វើឲ្យយើងខកចិត្តទេគឺអាប់ក្រេដ HDMI to Full Size អញ្ចឹងសម្រាប់អ្នកដែលចង់ប្រើប្រាស់ monitor external ដូចជានឹងចាឬក៏ Silver ឬក៏ ដែលធ្វើឲ្យវាមានពណ៌ធម្មជាតិមកវិញហើយបន្តមកទៀតអ្នកទាំងអស់គ្នានឹងប្រើឡុតដែលដោនឡូតពីអ៊ីនធឺណិតឬក៏ធ្វើខ្លួនឯងហ្នឹងអាប់ឡាយទៅលើឃ្លីបវីដេអូមួយហ្នឹងអញ្ចឹងវាទៅជាឡុតពីរតង់ឬក៏មួយតង់អីចឹងទៅប៉ុន្តែបញ្ហាហ្នឹងគឺពេលខ្លះដាក់ឡុតទៅគឺ ដាក់ចូលទៅក្នុង memory card របស់យើងបើកាមេរ៉ារបស់យើងមកបន្តមកទៀតយើងចូលលុត library load from memory card ហើយ preset របស់យើងមានរហូតដល់10ចូលទៅក្នុង picture profile ដូរទៅ real time load ហើយអ្នកទាំងអស់គ្នាអាចដូរលុតបានដោយចុចប៊ូតុងមួយនេះអូខេអញ្ចឹងពេលយើងថតរួចគឺយើងជាប់លុតនៅក្នុង file យើងតែម្ដងវាជួយសន្សំពេលអ្នកទាំងអស់គ្នាបានច្រើនហើយ function មួយនេះគឺសម្រាប់អ្នកដែលអត់ចូលចិត្តសាំញ៉ាំច្រើនវាងាយស្រួលនិយាយទៅលឿនកាមេរ៉ាមួយនេះមាន function ច្រើនទៀតប៉ុ